បស់ផារីរបស់ពួកខ្ញុំណាថ្ងៃនេះថ្ងៃសៅចោលថ្ងៃបុណ្យជុំបិណ្ឌឥឡូវសូមទស្សនានៅលបាំជុំពោកូនកូនស្រីគាត់មករំលបាំថ្ងៃនេះហើយនេះជាកម្មវិធីផារីរបស់លោកយកបូវណ្ណៈចារីករាយឆ្នាំថ្មីហើយនឹងរីករាយបុណ្យជុំបិណ្ឌបងប្អូនទាំងគ្នាណាThank you.
Thank you.
បាទសូមអរគុណមួយមួយនឹងកូនទាំងអស់ដែលបានជួយពោសេរីសុស្ដីជ័យមង្គលដល់ក្រុមគ្រួសារនិងបងប្អូនយើងទាំងអស់គ្នាតាមប្រពៃណីទំនៀមទម្លាប់របស់យើងគឺថាពេលបុណ្យសេរីមេនីនៅក្នុងបុណ្យទាន traditional របស់យើងគឺតែងតែមានរបាំជួយពោវិជាមុខដើម្បីជួយជូននៅសេរីសុស្ដីជ័យមង្គលនិងរកស៊ីមានបានទៅចិត្តជុំនៅក្នុងបុណ្យជុំបុណ្យនេះក៏ដូចជាចូលឆ្នាំប៉ុន្តែនៅបុណ្យជុំបុណ្យចាំសូមជួយពោដល់អស់លោកស្រីប្រិមិត្តទាំងអស់ឲ្យជួបប្រទះតាសក្តិសិទ្ធិនិងរកទទួលទានមានបានជាពិសេសគឺសុខភាពល្អបាទហើយសូមអរគុណកូនស្រីទាំង3បាទហើយយើងនឹងបន្តកម្មវិធីតទៅទៀតបាទអរគុណបាទបន្តទៀតគឺយើងសូមឲ្យខាងអ្នកអូសបាទតាមជីវរបស់ខ្ញុំបានជឿI think our birthday moon. I'm not ready for the... Bà, ngày nay có dương sông chương đó là trong cuộc sống thằng Phật Lật Tạc Căng Mahā Hong Kinh Mình Mình Lục Ấn Sô Phinh Bà chia bởi thiên trang bác tốt Bà sông trong một chương năng tạc dìa Rông bàសូមអញ្ជើញលោកសុភិនសូមអញ្ជើញឡើងមកលើវេទិកាបាទហើយនឹងចែកនៃ birthday បាទក៏សូមត្រៀមព្រោះយើងជួលមុនដើម្បីក្រោយក្រោយទុកចាស់ចាស់បាទឥឡូវនេះ birthday កូនស្រីសំចាប់ហើយយើងនឹងចាប់ផ្ដើមរំសុបាយបាទបាទជាបឋមខ្ញុំបានសូមអរកាយជម្រាបសួរដល់ភិក្ខុដែលបានចូលរួមនៅក្នុងវិត្រីនេះមានបណ្ដាញាតិមិត្តខាងខ្ញុំហើយមិត្តភក្តិនៅឯសហរដ្ឋអាមេរិកហើយនិងមិត្តភក្តិរបស់បងយូវវណ្ណៈបាទថ្ងៃនេះជាកិត្តិយសរបស់ខ្ញុំបាទដែលបានមកធ្វើ birthday ឲ្យចៅស្រីគម្រប់អាយុ2ឆ្នាំនៅក្នុងទីក្រុងឡុងបេសហរដ្ឋអាមេរិកបាទហើយដោយសារធ្វើដំណើរមកយូរឆ្ងាយទៅម្ដងម្សិលមិញហើយឲ្យបានអញ្ជើញមិត្តភក្តិហើយនិងញាតិមិត្តបាទស្នាក់ស្នានេះបងបានចូលរួមបាន30នាក់ហើយជាទីទាំងអស់ដែលបានចូលរួមនៅក្នុងរៀបត្រីនេះអាចជាភៀវរបស់បងយុវវណ្ណៈហើយនឹងពីកិត្តិយសដល់ខ្ញុំបាទដែលបានធ្វើកម្មវិធីជុំគ្នានៅក្នុងរៀបត្រីបាទខ្ញុំបាទសូមលំអរកាយគោរពអស់ពីដូចថាសូមថ្លែងអរគុណដែលបានចូលរួមនៅក្នុងកម្មវិធី birthday របស់ចៃស្រីខ្ញុំបាទហើយសូមជូនពរឲ្យពីកិត្តិយសមិត្តភក្តិបងប្អូនទាំងអស់បានមានសុខភាពល្អហើយប្រាថ្នាយ៉ាងណាបានសម្រាប់ដោយសេចក្តីប្រាថ្នានៅក្នុងឱកាសជុំវិញប្រពៃណីជាតិរបស់ខ្មែរយើងបាទសូមធ្វើដំណើរទៅណាមកណាប្រកបដោយសុខភាពនិងជាពិសេសសុខភាពល្អប្រាថ្នាយ៉ាងណាបានសម្រាប់ដោយសេចក្តីប្រាថ្នាបាទសូមអរគុណបាទសូមអរគុណសូមអរគុណលោកសុភិនបាទអរគុណលោកព្រៀងបាទព្រះសេចក្តីផ្អែកខាងក្រោមបាទបងមួយទៀតមកការធំណាស់នៅមិនទាន់មកចាំឃើញមកចាហើយដូច្នេះសូមអរគុណលោកស្រីនិងបងប្អូនទាំងអស់គ្នាកុំភ្លេចណានៅរំលែងកំសាន្តសប្បាយនៅក្នុងរាត្រីនេះគឺថាសូមអរគុណចំពោះបងប្អូនបងប្អូនទាំងអស់ដែលបានមកចូលរួមនៅទីនេះចាហើយចំពោះការរាប់អានចំពោះយើងខ្ញុំនិងខ្ញុំហើយនិងលោកយុវវណ្ណៈផងដែរចាក៏សូមអរ
គុណអរគុណម្ដងហើយម្ដងទៀតគឺថានៅក្នុងរាត្រីនេះគឺថាយើងដឹងតែសុបាយហ្មងចាអត់មានការຕົករឿងអីទេគឺថាសុបាយការຕົកកន្លងហួសបាត់ទៅហើយចាថ្ងៃនេះថ្ងៃស្អែកគឺជាថ្ងៃសុបាយរីករាយទាំងអស់គ្នាចាសូមអរគុណបាទហើយបាទឥឡូវនេះសូមអញ្ជើញបាទសិទ្ធិសូមអញ្ជើញកូនស្រីចៃស្រីបាទសូមអញ្ជើញមកមុខបាទទាំងអស់គ្នាហើយនឹងក្មេងៗអាចអញ្ជើញមកបានទាំងអស់បែរក្រុមគ្រួសារដែលអបអរសាទរនៅក្នុងមើលនេះគឺយើងចាប់ផ្ដើមមកហើយទៅបាទពុទ្ធទុកចាស់បន្តិចទៀតហើយក្នុងឱកាសនេះដែរខ្ញុំសូមអរគុណចំពោះភ្ញៀវកិត្តិយសទាំងអស់ដែលអស់ពីលោកចិត្តពីគ្រប់ភ្ញៀវតាមថាបានអញ្ជើញមកមកប៉ុន្តែឥឡូវនេះអ្នកបឋានខាងមុខបាទ on the way ចឹងសត្វតំណាងនៅជាប់ខាងនៅអសរាបាទដូចដបងខ្ញុំដូចខាងបងបងខាងមកពេជ្រសូមអរគុណដែលបានលះបង់ពេលវេលាដល់ល្អបាទដែលមានតម្លៃរបស់បងហើយរៀបច្បងទាំងអស់នៅក្នុងរួមតុជាមួយនឹងបងបាទសូមអរគុណដែលអស់ពីដូចចិត្តពីក្រុមគ្រួសាររបស់ខ្ញុំបាទជួយជួយជួយបាទសូមជួយជួយមកបាទសូមជួយហើយក្រុមនោះដែរសូមអរគុណចំពោះលោកគូឆាយក្រុមទាំងភារកិច្ចបាទនៅក្រុមគូសាបាទបើនៃយើងសូមតិចទៀតតិចទៀតដល់ហើយបើនៃយើងបាទបាទសូមអរគុណដល់ក្រុមចិត្តអូនទាំងពីរដែលបានបាទតែទៅជួយគ្រប់គ្រងដល់កម្មវិធីនេះទាំងសូមអរគុណបាទនមីងថាបើនៃយើងតិចទៀតបើនៃនមីងចាលោកយកមោណៈថាបើនៃយ៉ាងគឺយុគនេះយ៉ាងតែគេស្វីត16ណាណាមីងបាទសូមជួយភ្ញៀវខាងសិស្សទៅជួយជួយមកមកកាមៀកាមៀហើយនៅបើដេកខាង baby មកកាមាកាមា everybody can join អូយគេទៅជួសណាស់សូមស្នោដាល់ដៃបងគ្នានៅលេខជិនមានអ្នកជំនាញច្រើនណាស់បាទឃើញទេបាទມັນក៏បំងនៅលេខជិនបាទដូចជាសบายរីករាយនៅលេខជិនបាទអ្នកជំនាញសតែវិរុទ្ធរុះកំពុងពេញនិយមទាំងអស់បាទបងឯងអ្នកគីបອດអីអ្នកគីបອດក៏ស្អាតដែរហ៎អ្នកគីបອດអីស្អាតដែរចាញ់អ្នកសូឡូហ្នឹងណាសូឡូចំណាយណាភាសាម្ខាងចាញ់ចាញ់រួចរាល់ហើយចាញ់ជិះភាសាមានជិះភាសាចាំសូមចេញកុំភ្លេង ស្រីចាំមានបញ្ញាឆ្លាតយូរវ័យជាពិសេសចាំធំពេញវ័យសូមឲ្យមានរូបសម្រស់ស្អាតដូចជាអ្នកម៉ាក់អញ្ចឹងចា Happy birthday
ឥឡូវហ្នឹងបាទចាក់ខេកមួយហើយយើងក្នុងនាមយើងឈរហើយសូមអញ្ជើញបាទសូមណាមីងត្រង់ឈរណាមីងសូមអញ្ជើញមកខាងនេះហ្មងបានណាបាទរួមជាមួយកូនចៃជាមួយគ្នាហ្មងណាមីងបាទចាហើយថតរូបតាទុកជាអនុស្សាវរីយ៍ចាបាទហើយដែលយើងសប្បាយរីករាយក្នុងថ្ងៃនេះក៏មានឆោមចំណិនអញ្ជើញមកដែរបាទអ្នកចម្រៀងល្បីល្បាញពេញព្រះរាជាណាចក្រកម្ពុជាបាទឥឡូវនេះទៅដល់ណាហើយបាទសប្បាយរីករាយមានកិត្តិយសសុប្រៃខ្ញុំមកអញ្ជើញមកបាទសុប្រៃមែនទែនបាទសូមអរគុណបងស្រីអូសៅប្រកាសជាបាទសូមជូនពរចៅស្រីមានប្រញ្ញាវិញវៃបាទកំពូលលពឹសបាទហើយខំធ្វើដំណើរមកពីប្រទេសកម្ពុជា2ឆ្នាំហើយមិនអត់ទេអត់មែនតើគាត់បាទសូមខន្តីទៅលពឹសមែនតើបាទហ្នឹងគោពេញស្បលីចិនមកពលីតាមលីចិនមកសូមសូមអរគុណដល់ពីទៅបានចូលរួមនៅរដូវនេះនិងបន្តពពកទៅមកបានចូលរួមបានសូមអរគុណទៅទៅទៅទៀតនៅមានទៀងណាបាទមិញរត់ចំណាត់ផ្លេចទៅទៀតហ្នឹងអូខេសូមទាំងអស់គ្នាក្រុមគ្រួសារសូមក្រោកឈរឡើងខាងនោះ please បងបាទអើវិញមិនមកណាស់ដឹងហើយចាំជួយមកកម្លាំងខ្លួនខ្លាំងពេកមកជិះជុំណាស់ណាស់ទៅដឹងអរឡើយមកទៅហូមហ្នឹងโอเคตักตักไปนะครับไปนะตักจะทําแน่มาแล้วจําซึ่งจํามาเพลงไปตึกของเพลงก็ได้สมรู้ให้ปัญญาควันมวยเพลงก็ชุบชุบชุบមានសុខភាពល្អអាយុយឺនយូរទៅទាំងជុំដល់កូនចៅទាំងអស់គ្នាបាទអើយជាងរយព្រះវស្សាណាមីងបាទអត់មានចៃណាទេទុកខ្លួនឯងទាំងអស់បាទសូមអរគុណព្រោះតែមួយទៀតចាំបិទហាងសិនចាំមកបាទនៅខាងអក្សរាបន្តបន្តទៀតចាសសូមកុំភ្លេច
ីកំសាន្តចា Yeah, sure.